បាទម៉ូតូអេសធើមួយនេះបញ្ហាកលច្បាប់អញ្ចឹងតិចគឺក្រុងទីអត់ជាប់ទេបាទឆ្ងើនេះពងពវិទ្យត្រូវហើយបាទហើយអញ្ចឹងច្បាប់ហ្នឹងគឺអត់មានសើទេបាទទាំងលើទាំងក្រោមអញ្ចឹងនេះជាបញ្ហាដែលធ្វើឲ្យម៉ូតូយើងក្រុងទីអត់ជាប់បាទហើយខាងខ្ញុំគឺខ្ញុំប្រើ filler ដើម្បីរឹតបាទអញ្ចឹងចាំមើលតិចទៀតខ្ញុំត្រូវថាខ្ញុំទីអត់មើលភាសាទៀតបាទបាទអញ្ចឹងសូមបញ្ជាក់ម្ដងទៀតបាទពួកអានេះបើសិនយើងសរេដៃគឺពិបាកបន្តិចហើយបាទគឺអាចនឹងកលច្បាប់ដូចម៉ូតូនេះបាទម៉ូតូនេះគឺទុំសរេច្បាប់ទេបាទហើយច្បាប់គឺអត់នេះទេបាទអត់មានសើទេអញ្ចឹងនេះគេហៅកលច្បាប់ហើយបាទហើយថាកលអញ្ចឹងមិនយូរមិនឆាប់ទេវាអាចនឹងឆេះច្បាប់បាទដូចថាវាបិទអត់ចិត្តហើយបាទយើងអត់ច្បាស់ពងទេបាទបានន័យថាអត់យើងអត់ច្បាស់ពងប្រឡងទេយើងអាចដោះបានស៊ីមកយើងញុកទៅលវិសទៀតបាទនេះជាវិធីងាយងាយបាទអញ្ចឹងនេះវាស្ទង់ឡើងអស់ហើយបាទហើយច្បាប់យើងគឺអត់មានសើទេបាទឥឡូវយើងធ្វើការដោះវត្ថុថ្លឹងឡើងវិញបាទជៀសវាងការកលច្បាប់បាទឆេះច្បាប់ម៉ូតូគេយើងប្រើ filler រឹតទៅបាទគឺសុវត្ថិភាពល្អបាទអញ្ចឹងខ្ញុំធ្វើការដោះវត្ថុសិនបាទបាទឥឡូវខ្ញុំធ្វើការចាប់គម្របច្បាប់ហើយហើយធ្វើការបញ្ឆេះបាទស្ដាប់តម្លៃរបស់គ្នាបាទបាទអញ្ចឹងឃើញថាម៉ូតូយើងបាទ D1 ឆេះវិញហើយហើយក្រុងទីក៏ជាប់ហើយវាឆេះអត់អុកខ្លាំងទេបាទគេថាយើងរឹតតាមស្តង់ដាររបស់យើងដូចយើងប្រើ filler បាទអញ្ចឹងវាឆេះអត់សូវអុកទេបាទបាទមួយទៀតសំបញ្ជាក់បាទប្រភេទពួកYamaha បាទពួក Yamaha Exciter គឺយើងមានកន្លែងបាទសរេក្រុងទីបាទអញ្ចឹងបើសិនយើងធ្វើច្បាប់ឬក៏ផលិតច្បាប់បាទក្រុងទីអត់ជាប់ឬក៏ពេលដែលយើងធ្វើច្បាប់ហើយក្រុងទីធំគឺយើងមានកន្លែងបាទសរេក្រុងទីបាទយើងប្រើទូលវិសកប៉ែតមួយមកបាទញ៉ាប់ចូលបោះបាទគឺមានវិសក្រុងទីមួយឲ្យយើងសរេបាទតែប្រភេទពួក Winner X គឺអត់មានទេបាទដោយសារវាប្រើ sensor ដើម្បីស្រែករងទីដោយខ្លួនឯងបាទនឹងប្រភេទពួក Honda បាទអញ្ចឹងប្រភេទពួក Winner X គឺគេមាន sensor រងទី Magneto គឺវាចាប់បានប្រមាណគឺវានឹងស្រែករងទីខ្លួនវាដោយអូតូតែប្រភេទ Exciter គឺអត់មានទេបាទគឺឲ្យយើងស្រែខ្លួនឯងបាទរងទីទូចធំអីគឺយើងអ្នកស្រែបាទអញ្ចឹងវាយើងធ្វើការបាទស្រែនៅច្បាប់រួចបាទឃើញថារងទីយើងគឺនឹងល្អមែនទែនបាទហើយសិននេះគឺឆែអត់សូវអុកទេបាទអញ្ចឹងពួកនេះគឺយើងកុំយកដៃរឹតវាបាទបើសិនយើងយកដៃរឹតលុះត្រាតែយើងច្បាស់បាទដោយសារវាច្បាប់4អញ្ចឹងកាលណាយើងរឹតលំអៀងមួយណាក៏ឆេះអត់ស្រួលដែរបាទអញ្ចឹងនេះជាមូលហេតុដែលធ្វើឲ្យម៉ូតូនឹងក្រុងទៀតជាប់បាទអញ្ចឹងនេះបន្ទាប់ពីយើងធ្វើការស្រែរួចបាទធូរវាឡើងវិញឲ្យតាមស្តង់ដាររបស់វាបាទអញ្ចឹងឃើញថាវាឆេះគឺល្អមែនទែនបាទឆេះនឹងបាទអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងបាទសូមអរគុណបាទសូមជម្រាបលា